Mi su on. Cha, khung thời ngày này stress out khang mệt tan. Cha, chưa chạy tha từ test này cái chỗ nào, bắt gặp cái score ôn này, bắt tay như thế nào, có chọn ở ôn năng này nom chung chỉ pleca, từ từ test này cái chỗ mình thay mất na. Cha, số chấm điểm số, test này cái chỗ nào, khi này nên khi nhom chung san có sớm mà hay nên khi nhom chia đa ra sớm đại sắp ngày này. Cha, chia đa ra sớm đại hay có chia đất. Cha, thì đại sáng kia cha, từ bữa đó chấm năm thứ mấy? តោះឡើងឆ្នាំថ្មីអូតោះឡើងតែប្រដាស់ឆ្នាំមុនតាមចាចានាងខ្ញុំជាអ្នកប្រកាសពានរង្វាន់ចាមានកិត្តិយសមែនតើចានាងខ្ញុំជាអ្នកប្រកាសពានរង្វាន់នៅក្នុងកម្មវិធី Playing Music Award ណាចាត្រូវតែស្នេហ៍ជនជាទីមេត្រីក្នុងនោះផងដែរឃើញថាពួកគាត់ក៏មានចងល់ជាមួយនឹងការថតនៅខ្សែភាពយន្តរបស់អូនណាឃើញថាមានញឹកច្រើនមែនតើជាមួយនឹងការថតខ្សែភាពយន្តក្នុងឆ្នាំ 2027នេះមានកម្រងក្នុងការថតនៅខ្សែភាពយន្តដាក់នៅលើកញ្ចក់ទូរទស្សន៍បាយ័នរបស់យើងក្នុងពេលឆាប់ដែរឬទេ ចាក្នុងផងដែរតកតងជាមួយនឹងលក្ខណៈតួអង្គនៃការសម្ដែងណាឃើញថាតួអង្គបងអូនមួយរឿងសុទ្ធតែជាតួអង្គមួយគេថាផ្លែកៗពីគ្នាអញ្ចឹងសម្រាប់ខ្សែភាពយន្តជាបន្តទៀតតើក្នុងចិត្តអូនផ្ទាល់អូនចង់សម្ដែងជាតួអង្គអីដែរសម្រាប់នាងខ្ញុំផ្ទាល់តើក៏ចង់សម្ដែងតួអង្គមួយដែល ຝ່າຍນຶງຂ້ອຍມາມັນຈຶ່ງສະມັດທະພິບກັນຕາຊານຈ້າຈຸດປະສາດຄືຕົວອອງໄດ້ລະບົບຊາດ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 ຫາຍມີສະມັດທະພິບໂດຍຊິຄາງກະບາຍກົນຫຼືກໍຄາງຈ້າກະບາຍກົນຊຶ້ງເຈງຈ້າກະບາຍກົນຄ້າຍຈ້າກະບາຍກົນຄ້າຍຫຼືກໍກະບາຍກົນຄາງບັນທູຫຼືກໍຈ້າອໍຢູ່ໄດ້ໂຈໂຈຈິດລະແລະກະແນ່ແບບໄຟທິງຈັ່ງຫມອງເນາະ ខ្ញុំនឹងខ្ញុំផ្ទាល់នឹងខ្ញុំមិនមែនជាអ្នកដែលថាត់កីឡាអីប្រហែលទេប៉ុន្តែនឹងខ្ញុំចង់ធ្វើវាដោយសារតែវានឹងស្វែងនឹងខ្ញុំបានប្រជែងសមត្ថភាពកាន់តែច្រើនចាជួយទៅដល់ទស្សនិកជនសម្រាប់គោសម្រាប់ផ្ទាល់ឃើញថាពីមួយរឿងទៅមួយរឿងជាលក្ខណៈតួអង្គគឺប្លែកៗពីគ្នាអញ្ចឹងសម្រាប់គោសម្រាប់ឃើញថាចូលចិត្តសម្ដែងជាតួអង្គប្លែកៗបែបហ្នឹងឬក៏ចូលចិត្តតួអង្គណាមួយជាងគេនៅក្នុងចំណោ
ខកពីគ្នាប៉ុន្តែក្នុងចំណោមរឿងដែលខ្ញុំធ្លាប់សម្ដែងកន្លងមកខ្ញុំចូលចិត្តតួអង្គអប្សរជាងគេចាចានៅក្នុងរឿងនគរមាសពីព្រោះគាត់គឺជាមនុស្សស្រីម្នាក់ដែលឆ្លាតសម្បត្តិនេះខ្ញុំផ្ទាល់ពេលដែលខ្ញុំអានសាច់រឿងគឺថាអត់ដែរគិតថាគាត់នឹងធ្វើរឿងបែបនឹងទៅមុខឯងប៉ុន្តែគាត់ឆ្លាតមែនតើចាអញ្ចឹងសង្ឃឹមថារឿងក្រោយៗនេះខ្ញុំអាចសម្ដែងតួអង្គបែបក្លាហានដោយអប្សរអញ្ចឹងហើយក្នុងនោះផងដែរតាក់ទងជាមួយនឹងទីផ្សារសិល្បៈនេះពេលបច្ចុប្បន្ននេះមមាញឹកជាមួយនឹងទីផ្សារសម្ដែងហើយមានទីផ្សារសិល្បៈផ្នែកដូចជាការថត spot ឬក៏ការចូលរួម event ផ្សេងផ្សេងមានច្រើនដែរទេក្នុងឆ្នាំ2022នេះចាគឺមានច្រើនអឺខ្ញុំតែទទួលបានការងារថ្មីថ្មីផ្លែកៗហើយបានបញ្ចេញសមត្ថភាពបានច្រើននៅក្នុងវិស័យនេះចាតាំងពីពេលដែលនាងខ្ញុំចូលមកដំបូងហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណដែរដល់រាល់ client ផ្សេងៗដែលគាត់តែតែផ្ដល់ឱកាសហើយនាងខ្ញុំក៏មានកិត្តិយសដែលបានធ្វើការជាមួយពួកគាត់កន្លងមកចា៎កូនសមាអាចជម្រាបជូនពីគេហៅថាសមត្ថភាពបងប្អូនណាទៅលើការដូចជាភាសាហើយក៏ដូចជាចំណេះដឹងទូទៅបងអូនបច្ចុប្បន្នអូនមានកម្រិតណាអីចឹងណាព្រោះដោយសារតែឃើញថាអូនជាតួសម្ដែងមួយដែលទៅតែលេចមុខថ្មីថ្មីនៅក្នុងវិស័យសិល្បៈណាប៉ុន្តែឃើញថាទទួលបានការគ្រប់គ្រងលឿនហើយច្រើនមែនតើដូច្នេះចង់ឲ្យបង្ហាញពីកលលឹកសំខាន់សំខាន់ក៏ដូចជាកម្រិតវប្បធម៌បងប្អូនទៅទូរទស្សនិកជនបន្តិចព្រោះថាមានអ្នកខ្លះគេឆ្ងល់អាចចំកោសមៈល្បីលឿនម៉េះកោសមៈមានកម្រិតវប្បធម៌បានដល់កម្រិតណាអញ្ចឹងណាបើសិនជាសួរថាកោសមៈល្បីលឿនម៉េះខ្ញុំក៏អត់ដឹងថាឆ្លងចំណុចដែរព្រោះនាងខ្ញុំផ្ទាល់ក៏អត់ដឹងថាអត់អីបាននាងខ្ញុំមកដល់ចំណុចនេះដល់របៀបណានាងខ្ញុំក៏អត់ដឹងដូចគ្នាអ្វីដែលនាងខ្ញុំដឹងគឺគ្រាន់តែដឹងថាពីមួយថ្ងៃទៅមួយថ្ងៃអ្វីដែលនាងខ្ញុំធ្វើគឺនាងខ្ញុំធ្វើចាញ់ពីក្តីស្រឡាញ់ចាបើសិនជានាងខ្ញុំអត់ស្រឡាញ់ឬក៏គិតថាខ្លួនឯងបខំខ្លួនឯងគឺនាងខ្ញុំអត់ធ្វើទេនាងខ្ញុំសុខប្រកបថាធ្វើដោយសារខ្ញុំស្រឡាញ់អញ្ចឹងទោះជាបាត់ទោះបីជាហត់ប៉ុណ្ណាក៏ដោយក៏តែតើដើរទៅមុខចំណិចជាពិសេសពេលដែលឃើញក្រុមការងារគាត់ផងធ្វើការដែរចាគឺនាងខ្ញុំតែតើសប្បាយចិត្តហើយធ្វើការងារដែលនាងខ្ញុំធ្វើនឹងឲ្យបានល្អជារៀងរាល់ថ្ងៃចាអាចប្រាប់ពីកម្រិតបទពិសោធន៍បន្តិចណាអឺនាងខ្ញុំគឺជានិស្សិតឆ្នាំទី3ចានៅសាកលវិទ្យាល័យ FL ចេះភាសាប្រហែលភាសាអឺនាងខ្ញុំ
anh giới thiệu chơi bay phía xa cho phía xa không ai ông lấy hai nắng trần hay khi xăm xem được chỉ có đấy thì có thấy những nhóm chơi mà anh bị tuôn chân cái tham bài các bạn đấy hay ខាងនោះផងដែរជាចុងក្រោយនេះមានជាពាក្យបច្ច័យសម្រាប់ប្រដំញ្ញាទៅដល់ប្រិមត្តរូទេសនិកជនជាពិសេសជាអតីតធីតាឯកសង្គ្រាមក្នុងឆ្នាំថ្មីមានអ្វីជូនពរទៅដល់ប្រិមត្តរូទេសនិកជនចា៎អ្នកខ្ញុំសូមជូនពរដល់ទស្សនិកជនទាំងអស់ដែលបានទស្សនានៅវីដេអូមួយនេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាធ្វើដំណើរទីចិត្តទីឆ្ងាយចា៎ជាពិសេសការរដូវចូលឆ្នាំនេះផងចា៎ធ្វើដំណើរទីចិត្តទីឆ្ងាយចា៎សូមឲ្យមានសុខភាពល្អហើយជិះចាក់ឆ្ងាយពីជំងឺកាសាហាវផ្សេងផ្សេងចា៎អរគុណអង្គនច្រើនបងអត់ចេះនិយាយមើលឡើងមកមេ